ហើយកំពូលនិងបណ្ដាគុនខ្មែរមិត្តភាពអន្តរជាតិជើងឯកជនទឹកទី1ត្រៀមនឹងចាប់ផ្ដើមហើយក៏បានចាប់ផ្ដើមផងដែរថាសរុនមកគូលខៀវអមកគូលកំហមអាជាស្រ័យបងប្អូនដឹងហើយបាទកម្ពុជាវិញគឺតែងតែមកគូលកំហព្រោះក្នុងនាមជាម្ចាស់ផ្ទះគឺផ្លាត់ទៅតែមកគូលកំហប៉ាន់នេះល្អណាស់បាទប៉ាន់នេះល្អណាស់ក៏ពួកក៏មើលក៏មិនលើខ្វះនេះប្រហែលគាត់ចង់ក្រោយគឺថាសុនចាញ់ហិតណាំអេកណាំអេកដែលទៅតែសន្លប់របស់គេថាវិទ្យុទឿនបាទខូចជើងរបស់វិទ្យុទឿនហ្នឹងវាថាសុនក៏ចាញ់ខ្លួនដែរខ្លាចពីកាប់តែគឺគួយឡាយតែគាត់ចង់ក្រោយតែទាំងពីរនៅសង្ឃាននេះគឺអាចបានជោគជ័យពីគ្នាបាទលោកឆ្វេងចៃរបស់ថាសុនឆ្វេងថែមមួយទៀតពីកាប់នៅត្រឹងឡើយថាសរុបនេះគឺបတ်ពិសោធន៍របស់គេច្រើនណាស់បើជាង100ដងហើយតែបានប្រកួតអន្តរជាតិមួយរយៈចុងក្រោយនេះទេ CC តែចាប់ដល់លកាឲ្យគាត់បាទលោកឆ្វេងតិចលោកឆ្វេងតិចតិចទេនៅប្រយ័ត្នប្រយែងដូចគ្នាអត់ឆ្លប់ទួគ្នាពុតថ្មីស្នាមមួយរបស់ថាសរុបគាត់អ្នកប្រៃវែងបាទបាទត្រកមេសាងគាត់ស្ដាប់មួយរបស់ថាសរុន Big Up នៅអត់ទាន់ចេញបាញ់ដល់ហើយទេបាទស្មៀតដើម្បីក៏មិនទាន់បញ្ចេញដែរនៅមើលមួយមួយសិនតើគួរគេសើវាយទេលូកឆ្វេងទេរបស់ថាសរុនហើយថាសរុនគាត់ទៅចេះស្ទុកតែគាត់តែចង់បញ្ញាប់ដាក់ទុបឆ្វេងមួយទាត់ស្នាមថែមអាយ៉ាប៉ះប្រដាប់ការពីប៉ះតែចឹងទៅអីការពីសប្តាហ៍មុនគឺមឿងសកុចបាទប៉ះជាមួយនឹងផ្លែណយទាត់ទៅគឺចង់ប្រដាប់ការពីនឹងធ្វើឲ្យមិនមានតែឈ្នះហើយមិនមានតែចាញ់ហើយក៏មិនស្មើទេគឺបានតែថាមិនធ្វើការប្រកាសលទ្ធផលតែមិនដល់សារទាត់ចង់ប្រដាប់ការពីហើយនេះគឺមឿងសកុចប្រកួតទៀតឡើយហើយបាទគូចុងក្រោយបាទគឺប៉ះជាមួយនឹងគ្រៀងក្រៃបាទចាប់ដាល់គេហៅថាមនុស្សយុទ្ធបៃមៀឈឺវិញស្ដាំថែមួយទាត់ស្ដាំកាត់ទៅវិញរបស់ Big Up អ្នកស្ដាំរបស់ថាទៅចាប់ជើងបានទាត់ស្ដាំពី Big Up មិនតែទាត់ទេទាត់នឹងជ្រុលអានេះថាផុតចំហខ្លួនឯងទាត់ស្ដាំសងវិញរបស់ថាសរុនរត់ចាប់តាមតាចូលហើយក៏ចប់ទឹកទី1មានរុកយុទ្ធ Master Eclipse មកឈ្នះម៉ូតូ6ដាត់ Trip លុយទឹកនិងគោជុលរត់ជាកំប៉ុងបាទក៏តបពីគឺទៅគឺមិនចាក់តាក់បាទជួបជាមួយនឹងអ្នកប្រៅអេរ៉ង់អាមេរីទីសាប្រាត់ទឹកទី2ទាត់ជើងក្រោមរបស់ថាទុនទាត់សងអ្វីរបស់ Big M លោកឆ្វេងតិចរបស់តរុនទប់មួយមួយរបស់ Big M ចាក់ថែមួយទៀតទាត់ស្ដាំទាត់ឯរឿងស្រាថាក់ទប់មួយទៀតទឹកទី2លំមដែរសៀបស្ទងហើយថាក់ទប់មួយទៀតថាទៅដកចូលលោកឆ្វេងតិចវាយស្ដាំក៏មកដល់ដើរចូលទៅទាត់ឆ្វេងរបស់ Big Mវិញស្ដាំបៃពោះទឹកពីថាសរុនឆ្វេងសងអ្វីរបស់ Big M ថាក់ឆ្វេងមួយទៀតលោកឆ្វេងពីថាសរុនឆ្វេងស្ដាំទាត់កាត់មកវិញពី Big M ឆ្វេងស្ដាំទាត់ឆ្វេងមកវិញថាសរុនទាក់មុខមកអេចង់ស្ពឹកស្ពឹកទាត់ស្ដាំថាសរុនហាប់ឲ្យមើលឃើញចំណិចខ្សោយពោះទឹកខាងក្រោមទាត់ពីជើងរបស់ Big Mអាចរត់លកលចូលទៅវិញកលចូលទៅវិញលោកឆ្វេងឆ្វេងដាំនិយាយបៃតប្រង់ពួរទឹក Big M សំអី Big M នឹងសោយពួរទឹកទាត់ស្ដាំលោកឆ្វេងទៀតទាត់ស្ដាំមកវិញទាត់ស្ដាំកាត់
បីស្នាមមកដល់តួតបោះឆ្គង់ចូលលោកឆ្វេងវិថាសរុនឆ្វេងបីស្នាមមកដល់ហើយមួយស្វាគមន៍ទៅក្រៅខ្លួនឯងហើយចូលទៀតបីស្នាមពេញផ្ទៃមុខលោកកញ្ញាក្តាលត្រៀមរាប់មកបាត់ដៃនេះបាច់ទឹកខ្ចាយតែម្ដងគេថាវាយភុជលបីកអមងើបមកទាញមុខទាញគាត់តិចតិចកុំឲ្យរឹងធៀមចំមុខចឹងអត់សូវអីទេកុំឲ្យតែចាប់ធៀមវាយស្នាមខែមួយទៀតខោយច្រើនពេកខោយច្រើនពេកឆ្វេងស្នាមកែឆ្វេងវាយស្នាមទាត់ស្នាមសងរបស់បីកអមទាត់ស្នាមអីយ៉ាអូយ៉ាយ៉ាមកជើងស្នាមនេះចូលខ្ចឹងកវិញយ៉ាងម៉េចចេះលោកកញ្ញាក្តាររាប់ទៅលើថាសរុនវិញវ៉ាវអ្នកទាំងពីរនេះមកផ្លែតរាប់ដូចគ្នាមួយសងដៃមួយសងជើងឥឡូវថាសរុនរាប់វិញ8ដូចគ្នាអត់អីទេចាំបានតែកុំចេះតែចូលចាប់ទឹកទី2ចាំងគល់ខោនគល់គ្រាវនេះដៃពេញគុំធៀមយ៉ាមកដៃទន់ទៅស្រឹបមើលទៅត្រង់ថាមិនអាចយករួចព្រមតែពីកាប់ងើបមកដូចជាទៅឯងឆ្លាក់ទេហើយត្រង់នេះសងទៅវិញចូលកញ្ចឹងកោទីធំទីធំលោកកញ្ញាក្តារចូលតែគាត់អានោះជាយឹមបារាពង្រឹងស្មាតអីបើខ្លួននេះបាបីជើងនេះបារេរាំដូចត្រូវ4លីត្រអញ្ចឹងបាទថាខ្លួននៅតែពង្រឹងស្មារតីរបស់ខ្លួនវិញថាអត់អីទេទី3នេះជឿថាកាន់តែល្អមើលហើយបាទកាន់តែល្អមើលព្រោះទឹកពីមិញគឺរាប់ដូចគ្នាទេមិនដឹងមានណាតាជាព្រៀបទៅលើណាទេបានតែប្រហាក់ប្រហែលគ្នាឡើយប្រយ័ត្នប្រយ័ត្នជើងតិចចាប់ជើងតិចតាប់ណាត្រុនយើងវាយដៃកាលណាវាយដៃវាយដៃទៅចាក់គាត់ជើងមកគឺនេះមកជើងព្រះនេះកាលគាត់ប្រេតែខាងលើទេយើងថាទួតមកជលាក់ដៃបានទេគេគាត់ចូលទៀតហើយមកជើងស្ដាំថាទួតណាអីទេប៉ណ្ណឹងបីឆ្នាំទៅបោះជង្គង់ឆ្វេងចូលដល់ឡៅកាច់ចឹងអត់អីទេបាទចូលកលាក់វិញហើយចាក់ទៅបាញ់ឆ្វេងចាក់ឆ្វេងមួយទៀតបាទពីតោះស្ដាមរបស់ថាសរុនបោះកែងមករបស់ Big M ចាក់ជើងក្រោមមួយរបស់ថាសរុនគាត់ស្ដាមអត់គាត់សងវិញយ៉ាថាត្រូនណាបែរជាមើលឃើញជើងក្រោមវិញហើយតាឡៃឃើញពួតទឹកហើយឃើញជើងក្រោមវិញកៅឆ្វេងឆ្វេងតាមមកដល់ចាប់ចូលមកព្យាយាមរកចន្លោះបោះគង់មួយរបស់ថាសរុនឡណាគង់មួយទៀតចាក់គង់កងរបស់របស់ Big M ទៅគង់ឆ្វេងហើយក៏លោកថិនខាមរិនដែរអាចទៅបាត់កែងខាងលើមួយរបស់ Big M ចាក់គង់របស់ថាសរុនគង់ដងគង់ផែមួយទៀតរបស់ថាសរុនជាចាក់គង់ធ្វើឲ្យឆាត់ចូលចាក់គង់ទោះខាងលើគង់ខាងចាក់គង់ធ្វើតងពួតជាបន្តបៃស្នាមរបស់ថាសរុនត្រៀមត្រៀមបាត់ទៅប្រយ័ត្នមុខស្នាមរបស់ថាសរុនចូលប្លោះល្អឆ្វេងស្នាមសងទៅវិញឆ្វេងស្នាមខែមួយទៀតរបស់ Big M ដាក់ទៅខាងឆ្វេងមួយទៀតថាសរុនតាដាចូលបៃស្នាមរបស់ថាសរុនឆ្វេងមួយទៀតគាត់ស្នាមទៅអត់ដល់ទេលហើយចុងច្រមុះថា Big M ចាក់ស្នាមមកដល់បៃស្នាមរបស់ថាសរុនចូលពេញឡចាប់ពីអន្តរជាតិ
ជើងឯកគ្រូជើងអាចានចុះមកដល់ទឹកទី4ហើយបាទគូអន្តរជាតិទី1នៅក្នុងកម្មវិធីកម្ពុជាប្រដាល់គុណខ្មែរមិត្តភាពអន្តរជាតិបាទជើងឯកគ្រូជើងអង្គរក៏ហោបគឺថាគ្រូគុណខ្មែរបាទបង្គោលគ្រាប Big M មកពីប្រទេសថៃគាត់ត្រាំគាត់ត្រាំគាត់ដូចគ្នាពីរជើងរបស់ Big M អា Big M ក៏គឺគាត់បានល្អជាងបើថាគាត់គឺគាត់ល្អកណ្ដាប់ដៃហើយនឹងជើងក៏គាត់គាត់បានច្រើនដែរអា Big M ទៅចេញកណ្ដាប់ដៃទេថាទុនចេញបានច្រើនរុញច្រើនចេញតិចតិចដល់ចូលទៀតគាត់ត្រាំរបស់ Big M ថាគាត់ដាក់បៃទៀតមកចូលលាគៀតិចមកកំថយទាត់ស្ដាំទាត់ដូចគ្នាវេងគាត់ខាងក្រោមទាត់ស្ដាំរបស់ថាសរុនលូឆ្វេងតិចបៃស្ដាំរបស់ថាសរុនដើរចូលមកធ្វើឲ្យមិនកើតទៅលើថាសរុនទេគាត់ខាងក្រោមរបស់ថាសរុនចាប់ជើងបានចូលមកអូយបាទរត់ច្រឡោះក៏មិនទាន់ឃើញបៃស្ដាំរបស់ Big M ក៏មិនត្រូវទាត់ចូលពេញទាត់ខាងក្រោមវិញរបស់ថាតរុនលោកឆ្វេង Big M គេចេញគេចាំចេញមួយមួយនេះមួយដៃស្ដាប់ជួយទៅឆ្វេងស្ដាប់សងទៅវិញទៅ Big M ឆ្វេងតាមមួយទៀតទាត់តាមចាប់ជើងបានបុយស្ដាប់ឆ្វេងតាម Big M បាយទៅចូលច្រើនណាស់តែគាត់សូវវាយដែរហើយគាត់ចាប់មើលច្រឡោះបាត់វាយវាយពួរទឹកមួយរបស់ថាតរុនបាក់វាយពីខាងលើតែម្ដងឆ្វេងតាមសងអ្វីពី Big M រុញច្រានតិចរុញច្រានតិចដើរចូលមកវាយស្នាមរបស់ Big M ថាទៅចូលទៅវិញកែឆ្វេងមួយគាត់ស្នាមរបស់ Big M ចាក់ទប់ទៀតថាទុនហើយចូលទៅលោកឆ្វេងរកជើងស្នាមរកមិនទាន់ឃើញគាត់ងងបៃស្ដាំបៃកែងហើយចូលទៅទៀត Big M ខោយច្រើនបានលូឆ្វេងបៃស្ដាំទួតស្ដាំសងតើឲ្យខាងក្រោមមួយបៃស្ដាំសងទៅវិញឆ្វេងស្ដាំរបស់ Big M បៃឆ្វេងថាស្ដាំទៀតស្ដាំសងទៅលើជង្គង់បាទថាសរុនបៃបៃត្រូវបាន Big M តងវិញថាបៃត្រូវគាត់ក៏បៃដែរបោះបៃស្ដាំរបស់ថាសរុនគង់ឆ្វេងជង្គង់ស្ដាំស្នាសាលទេរុញបន្តិចចប់ទឹកទី4គោជុលក្រូនទៅបានគម្រប់មានឱកាសឆ្លន់ឆ្វេងហើយបៃស្ដាំនេះអាចដល់ទៅឆ្វេងស្ដាំមួយទៀតក៏ប្រឆាត់ដែរចូលបានពេញម្នាក់ម្ដាយដូចគ្នាបាទឥឡូវឈានចូលមកដល់ទឹកទី5ដាច់ទឹកដាច់ព្រាត់បាទអរគុណដល់គូជុលសម្រាប់បងប្អូនដែលលក់បាទគូជុលនឹងទទួលប្រាក់រង្វាន់10លានរៀលបន្តជាលក់គូជុលដែលមានរង្វាន់ទទួលឲ្យអតិថិជនរបស់ខ្លួនបាទអ្នកលក់ក៏បាន10លានដែរតែពេលដែលអតិថិជនមកទិញគូជុលនៅកន្លែងគាត់ឲ្យទៅរង្វាន់បានឡានបន្តមានបន្តកម្មសាយការព្រេងទឹកនឹងបបិសាមានរាយដែលបាត់បង់យ៉ាងឆាប់រហ័សទឹកទី5គូនេះគឺជួចិនណា4ទឹកកន្លងទៅគាត់ឆ្នាំ3ឆ្នាំលោកឆ្វេងដាច់រុញច្រើនចេញទៅគាត់ឆ្នាំរបស់ Big Amតោះតោះពេញស្ដាំទាត់កាត់មួយទៀតរួយទឹកទាត់ខាងក្រោមអត់អីទេថាដល់អត់ដួលទាត់ស្ដាំវិញផុតចំហខ្លួនឯងនឹងល្អបន្តិចអត់ទេល្អបន្តិចដាយើផងឲ្យទឹកផងបៃស្ដាំមកដល់ពីខាងត្រុនគាត់ទៀតខកបៃស្ដាំពីថាសរុនចាប់បានទាញក្ដួលពី Big M Big M បាននៅពីលើនៅពីលើបានតែមានព្រៀបដល់ចូលដល់
ាដូមថាតរុនដាក់ទុកឆ្វេងបៃស្ដាំពេញពីថាតរុនចាប់បានទាញដួលទៅធ្នោមធ្នោមព្រោះតាប៊ីកអែមក៏រឿងអស់ណារឿងអស់ក៏ជាយើងអោបឲ្យដួលច្រើនតិចដាក់ចូលពីថាតរុនដាក់ចូលហើយមួយចាប់បានបៃជង្គង់ថែមជង្គង់មួយទៀតទួតតាមរ៉ាប៊ីកែបៃស្នាមសងពីថាតរុនហក់បៃស្នាមចាប់អោបគ្រាធ្វើឲ្យបង្កើតលោកអិនកាមេរ៉ាញ៉ៃចាក់ទៅពីឯយ៉ាជាប់ដៃជាប់ជើងបងជាប់ដៃផងដោះបានមានលោកយ៉ាងដល់ថាតរុននៅតាចូលបៃស្នាមបៃពោះទឹកក្រំទួតស្នាមសងពីប៊ីកែបចាក់ទុំឆ្វេងពីប៊ីកែបបៃពោះទឹកពីថាតរុនគង់ឆ្វេងចាក់គង់ទៅវិញទៅមកណាសាដូចគ្នាបន្ទាល់27វិនាទីទៀតថាតរុនដាក់ចូលទាត់ស្នាមរបស់ថាតរុនចូលទាត់ស្នាមមួយទៀតអត់ដល់បាទចូលមួយចង់ដាក់ដបងបាញ់វិញរឿងចង់សង្ហលដែរបាទពេកអែមចង់អស់មែនតើហើយថាតរុនដាក់ចូលហក់បៃស្នាមមួយទៀតទាញចេញសិនរុញចាប់ទឹកទី5បាទចាប់ទឹកអាតាននេះបាទអាគុនចេញដៃទៅបីដាំត្រង់នេះគឺបាច់ទឹកចាយតែម្ដងបាទឆាត់ឆាត់គុកជាតាននេះវាបាច់ខាងក្រោមតែទាត់តាមតាមបាទទៅទាត់មកទៀតឆាត់ទីមេត្រីការប្រកួតពេញ5ទឹកបានបញ្ចប់ជាផ្លូវការចៅក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់មិនឯកច្ឆាន4-1ជ័យជំនះបានទៅលើកីឡាករបង្គុលខៀវបេកអែមបេកអែមទទួលបានជ័យជំនះដោយបន្ទូបន្លាយខានទៅលើថាតរុន